ចឹងយើងបានជាយហគាត់មកគឺចាប់វាយយកចេញទៅចឹងយើងអត់ដឹងនិយាយថាខេតផលអីហើយអាត្មាក៏ជាវិសិទ្ធបឹងតបែករៀនឆ្នាំទី3ដែរផ្នែកនីតិសាស្ត្ររដ្ឋបាលសាធារណៈតែដល់ពេលគាត់ឃើញធ្វើចេះមកអាត្មាក៏វាហូចិត្តប៉ុណ្ណឹងតែគាត់ខាំងគាត់មិនហើយទាំងជួយទាញកូនសិស្សមកវិញកូនវាមិនកើតពួកបលិញប្រហែលជាពូ10 20 30 40 50 60នាក់ហើយមកវាយមនុស្សតែ4 5នាក់យកទៅហើយនឹងជាការចោទប្រកាន់របស់គាត់ណាតែមិនដឹងថាបើសិនជាគាត់ឃើញល្អអញ្ចឹងគឺលែងមកវិញមកកុំឲ្យមានពាក្យប៉ុនអីណាកុំដាក់ទូទាត់នៃឲ្យវាយធាក់អីដូចកែដូចស្មារតីស្មារតីឃើញអញ្ចឹងដូចវាពូពេកសូមបីតែអាត្មាឈោដៃតាទេឈោនិយាយហេតុផលផងគាត់ដើរមកដល់ម៉ាក់មុខផងដៃម៉ាំងអាត្មាថាអូនេះប្រហែលជាបាក់ប្រកម្មមិនដឹងថាបានសូមអរគុណណាព្រោះជាការលេងនិយាយចុងក្រោយថាវាអត់សមណាតាមពីមើលទៅវាខ្លាចអ្នកពលមានយកសារពលមានយកសម្ដីអាត្មានឹងទៅពិចារណាចុះព្រោះនេះគឺជាការនិយាយពិតបើសិនជាអាត្មាភូតធោទេគឺអាត្មាហ៊ានពលាទទួលខុសត្រូវចំពោះមុខតាមព្រោះអ្នករៀនច្បាប់មួយដែរបងបើនិយាយទៅអ្នករៀនច្បាប់ដែរឆ្នាំទី3វាអាចដឹងអំពីណាព្រមមិនទាន់អីអំពីនីតិវិធីអីចាប់មនុស្សអាចថាដឹងខ្លះបងតែពីគាត់ចេញមកប្រហែលពីគាត់កំភឹងនឹងវាខឹងពេកព្រោះបានគាត់មកចេញនឹងដាក់និស្សិតណាបងតែប៉ណ្ណឹងចាំអត់ពីគាត់